ធ្វើអីហ្នឹងលោកគ្រូ ដាំដំណាំ ដាំដំណាំដាំអីសើមានដាក់ឲ្យឡើង នេះកូនពេញប៉ោះ កូនពេញប៉ោះ ហ្នឹងហើយក្នុងមួយថ្ងៃនៅតាមសហគមន៍បងប្អូនយើងដាំបន្លែក្នុងមួយថ្ងៃដាំតែមួយគុំក៏ហូបអត់អស់ដែរបងប្អូនមួយថ្ងៃមួយគុំហើយអឺជី ដាក់អីហ្នឹងកាត់អីដាក់លោកគ្រូ សបកសបកជីសបកជីសបកបន្លែអីដែលយើងចោលផ្ទះបាយហ្នឹងហើយហើយនឹងសបកពងមាន់អីបងប្អូននៅផ្ទះបងប្អូនគុំនេះវានេះយើងយកមកដាក់ហ្នឹងលាយស្រាច់ហ្នឹងទេលាយដីនឹងស្រាច់ទៅយើងយកអានេះជីបែបធម្មជាតិពេញប៉ោះអត់ត្រូវការជីប្រមាណនេះដាក់ជីច្រើនងាប់ហើយអញ្ចឹងយើងធ្វើរបៀបហ្នឹងទៅបងប្អូននេះមួយថ្ងៃដាំតែមកគុំទេហូបអត់អស់ទេហើយហើយវាឡើងចងវាតាមនេះអានោះគឺប៉ោះទៅ ថ្មីរហូតលោកគ្រូ នេះគុំតិចទីចោលអីហ្នឹងយើងរើសយកមកចងបាននេះជាងអីអីចាំមើលដល់ផ្លែថតអីមើលនោះមើលនេះហ្នឹងរើសតិចទុកមកដាក់មកហ្នឹងនេះដាំទៅមកទេសអីស្រោបអីយើងដាំបានមួយថ្ងៃយកទៅមកគុំទេកុំនេះហូបអត់អស់ទេបងប្អូននៅតាមសហគមន៍ឲ្យទៅយើងធ្វើហ្នឹងហើយបានដំណាំជុំវិញផ្ទះយើងហ្នឹងហើយអរគុណ អរគុណលោកគ្រូបានចែករំលែក ពងមន់ស្រែនេះរើសប្រហែលថ្ងៃបានប៉ុណ្ណឹង។